មានមនុស្សមួយចំនួនមិនមែនគាត់ចង់រស់នៅដើម្បីមុខមាត់នោះទេប៉ុន្តែដោយសារតែការជិះជាន់ការកេងប្រវ័ញ្ចការធ្វើបាបនិងការមិនឲ្យតម្លៃពីអ្នកដទៃទើបធ្វើឲ្យគាត់ខិតខំធ្វើគ្រប់យ៉ាងដើម្បីកសាងកិត្តិយសកេរ្តិ៍ឈ្មោះរបស់ខ្លួនឲ្យបានល្អបំផុតដែលមានគោលបំណងចង់យកឈ្នះចិត្តរបស់មនុស្សដែលធ្វើបាបពួកគាត់ទាំងនោះបើទោះបីជាពេលខ្លះគាត់ត្រូវធ្វើបាបខ្លួនឯងធ្វើអ្វីដែលខ្លួនឯងមិនចង់ហើយត្រូវធ្វើខុសពីគោលបំណងដើមរបស់ខ្លួនឯងក៏ដោយក៏គាត់នៅតែព្យាយាមបន្តធ្វើវាដែរសំខាន់ឲ្យតែអាចមានតម្លៃនិងមានមុខមាត់នៅក្នុងភ្នែករបស់អ្នកដទៃប៉ុន្តែតាមពិតទៅមនុស្សគ្រប់រូបមិនគួររស់ដើម្បីតែមុខមាត់ឡើយគឺគួរតែរស់នៅប្រកបដោយតម្លៃពិតប្រាកដនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនឯងជាងការរស់នៅដើម្បីតែផ្គាប់ភ្នែករបស់អ្នកដទៃឬដើម្បីតែបង្ហាញពីសម្បកខាងក្រៅការរស់នៅដើម្បីតែមុខមាត់បែបនេះគឺសំដៅទៅដល់ការផ្ដោតសំខាន់ទៅលើតែកិត្តិយសឋានៈការទទួលស្គាល់ពីអ្នកដទៃនិងដើម្បីតែបង្ហាញពីសម្ភារៈនិយមតែប៉ុណ្ណោះហើយជារឿយៗពួកគេមិនបានគិតពីគុណតម្លៃខាងក្នុងសិលធម៌និងសេចក្តីសុខពិតប្រាកដរបស់ខ្លួនឯងឡើយនៅពេលដែលនរណាម្នាក់រស់នៅដើម្បីតែផ្គាប់ចិត្តរបស់អ្នកដទៃពួកគេអាចនឹងបាត់បង់ភាពជាខ្លួនឯងដោយសារតែការសម្រេចចិត្តនិងសកម្មភាពរបស់ពួកគេគឺអាស្រ័យទៅលើអ្វីដែលអ្នកដទៃចង់ឃើញឬអ្វីដែលអ្នកដទៃរំពឹងទុកហើយវាក៏បង្កឲ្យមានភាពតានតឹងនិងការដែលមិនសប្បាយចិត្តពីខាងក្នុងផងដែរពេលដែលព្យាយាមរក្សាមុខមាត់នៅក្នុងសង្គមខ្លាំងពេកវាទាមទារឲ្យមានការខិតខំប្រឹងប្រែងឥតឈប់ឈរដែលអាចនាំឲ្យមានភាពតានតឹងផ្នែកស្មារតីនិងផ្នែកហិរញ្ញវត្ថុជាដើមបើទោះបីជាមានសម្ភារៈគ្រប់គ្រាន់ក៏ដោយក៏ពួកគេមិនអាចមានសេចក្តីសុខពិតប្រាកដដែរដើម្បីរក្សាមុខមាត់មនុស្សមួយចំនួនអាចនឹងប្រព្រឹត្តអំពើដែលមិនស្មោះត្រង់ឬលាក់បាំងពីការពិតអំពីស្ថានភាពរបស់ខ្លួនឯងដែលនាំឲ្យជីវិតរបស់ពួកគេពោរពេញទៅដោយការភូតភរគោលដៅនៃជីវិតរបស់មនុស្សមិនមែនគ្រាន់តែដើម្បីរស់រានមានជីវិតឬដើម្បីតែមុខមាត់ប៉ុណ្ណោះទេប៉ុន្តែគឺត្រូវរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនិងមានតម្លៃពិតប្រាកដហើយត្រូវផ្ដោតទៅលើការកសាងសមត្ថភាពចំណេះដឹងការមានសីលធម៌ល្អនិងការចេះជួយអ្នកដទៃជាងការខ្វល់ខ្វាយតែពីការរិះគន់ឬការសរសើរពីអ្នកដទៃនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកគោលការណ៍ចិត្តសាស្ត្រចំនួន9ដែលបង្ហាញថាអ្វីទៅដែលជាការរស់នៅពិតប្រាកដដោយមិនផ្ដោតទៅលើតែមុខមាត់នោះ1ដើម្បីក្លាយជាជីវិតពិតប្រាកដគឺត្រូវរស់នៅដោយស្មោះត្រង់នឹងខ្លួនឯងជីវិតពិតប្រាកដគឺត្រូវចាប់ផ្ដើមនៅពេលដែលសកម្មភាពខាងក្រៅរបស់យើងគឺធ្វើឡើងដោយស្របជាមួយនឹងជំនឿគុណតម្លៃនិងអារម្មណ៍ខាងក្នុងរបស់យើងវាគឺជាការឈប់ពាក់របាំងមុខហើយរស់នៅជាខ្លួនឯងពិតប្រាកដមនុស្សយើងជាច្រើនគឺរស់នៅដោយព្យាយាមធ្វើជាមនុស្សដែលអ្នកដទៃចង់ឲ្យយើងធ្វើឬធ្វើជាមនុស្សដែលសង្គមរំពឹងទុកការធ្វើបែបនេះគឺបង្កើតឲ្យមានទំនាស់ពីខាងក្នុងចិត្តរបស់យើងដែលនាំឲ្យមានភាពតានតឹងនិងបាត់បង់អត្តសញ្ញាណរបស់យើងការស្មោះត្រង់នឹងខ្លួនឯងគឺមានន័យថាយើងទទួលស្គាល់នៅចំណុចខ្លាំងចំណុចខ្សោយចំណង់ចំណូលចិត្តនិងអ្វីដែលយើងមិនចូលចិត្តអ្នកដែលធ្វើការសម្រេចចិត្តដោយផ្អែកទៅលើគុណតម្លៃស្នូលរបស់ខ្លួនឯងដោយមិនធ្វើវាដោយសារតែសម្ពាធពីខាងក្រៅនោះពួកគេនឹងទទួលបានជីវិតមួយដែលមានសេចក្តីស្ងប់នៅក្នុងចិត្តនិងរស់នៅដោយមានអារម្មណ៍ពេញលេញមិនមានភាពស្ដាយក្រោយឡើយ2រស់នៅដោយគ្មានគោលការណ៍ពិតប្រាកដវាស្មើនឹងការរស់នៅដោយវង្វេងខ្លួនឯងគោលការណ៍ប្រៀបដូចជាត្រីវិស័យឬផែនទីសម្រាប់ជីវិតការរស់នៅដោយគ្មានគោលការណ៍ដឹកនាំនឹងធ្វើឲ្យការសម្រេចចិត្តរបស់យើងប្រែប្រួលទៅតាមកលៈទេសៈទំនួលចិត្តរបស់អ្នកដទៃឬអារម្មណ៍បណ្ដោះអាសន្នដែលនាំឲ្យយើងបាត់បង់ទិសដៅនិងអត្តសញ្ញាណពិតប្រាកដរបស់ខ្លួនឯងសាស្រមៃថាយើងកំពុងតែបើកបរនាវាមួយនៅលើមហាសមុទ្រដ៏ធំល្វឹងល្វើយគោលការណ៍របស់យើងគឺជាផ្កាយឬត្រីវិស័យដែលនាំផ្លូវវាជួយឲ្យយើងដឹងពីទិសដៅដែលយើងចង់ទៅបើទោះបីជាមានព្យុះភ្លៀងឬរលកធំបោកបក់មកយ៉ាងណាក៏ដោយបើគ្មានត្រីវិស័យទេនាវារបស់យើងនឹងអណ្ដែតរសាត់ទៅតាមតែកម្លាំងខ្យល់និងរលកថ្ងៃនេះខ្យល់បក់ទៅទិសខាងកើតយើងក៏ទៅទិសខាងកើតថ្ងៃស្អែករលកបក់ទៅទិសខាងលិចយើងក៏បដូរទិសដៅទៅទិសខាងលិចវិញនេះហើយគឺជាការវង្វេងដូចគ្នានឹងជីវិតពិតដែរនៅពេលដែលយើងគ្មានគោលការណ៍ពិតប្រាកដវាធ្វើឲ្យការសម្រេចចិត្តរបស់យើងគឺគ្មានស្ថិរភាពនៅពេលដែលជួបបញ្ហាឬត្រូវធ្វើការសម្រេចចិត្តសំខាន់ដូចជារឿងការងាររឿងទំនាក់ទំនងឬរឿងហិរញ្ញវត្ថុមួយចំនួនមនុស្សដែលគ្មានគោលការណ៍និងមានភាពងាយស្រួលក្នុងការរង្គោះរង្គើពួកគេអាចនឹងជ្រើសរើសផ្លូវដែលងាយស្រួលជាងគេ
មិនមែនជាផ្លូវដែលត្រឹមត្រូវជាងគេនោះឡើយពួកគេអាចនឹងធ្វើតាមមិត្តភ័ក្តិបើទោះបីជាដឹងថាសកម្មភាពនោះខុសក៏ដោយព្រោះខ្លាចគេមិនរាប់អានខ្លួនហើយយូរទៅការរស់នៅបែបនេះនឹងធ្វើឲ្យពួកគេមិនដឹងថាខ្លួនឯងជានរណាឲ្យពិតប្រាកដតើខ្ញុំជាមនុស្សបែបណាខ្ញុំជឿជាក់ទៅលើអ្វីអត្តសញ្ញាណរបស់ពួកគេប្រែក្លាយទៅជាការបដុំចូលគ្នានៃមតិយោបល់របស់អ្នកដទៃនិងការសម្របខ្លួនទៅតាមស្ថានភាពតែប៉ុណ្ណោះពួកគេរស់នៅដើម្បីតែផ្គប់ចិត្តគេមិនមែនរស់នៅតាមជំនឿរបស់ខ្លួនឯងឡើយផ្ទុយទៅវិញមនុស្សដែលមានគោលការណ៍ច្បាស់លាស់ឧទាហរណ៍ជាមនុស្សដែលមានភាពស្មោះត្រង់មានការទទួលខុសត្រូវមានសេចក្តីចិត្តមេត្តាពួកគេមានក្របខ័ណ្ឌមួយសម្រាប់ធ្វើការសម្រេចចិត្តបើទោះបីជាស្ថានភាពលំបាកយ៉ាងណាក៏ដោយក៏ពួកគេដឹងថាត្រូវឈរនៅត្រង់ណាដែរគោលការណ៍នេះហើយដែលជាយុទ្ធការសម្រាប់ជីវិតធ្វើឲ្យពួកយើងមានស្ថិរភាពនិងមិនងាយវង្វេងនៅក្នុងព្យុះនៃជីវិតឡើយ3មុខមាត់មិនមែនជាតម្លៃពិតប្រាកដរបស់យើងឡើយតែតម្លៃពិតប្រាកដរបស់យើងគឺជាអ្វីដែលយើងកំពុងគិតអំពីខ្លួនឯងតម្លៃពិតប្រាកដរបស់មនុស្សមិនស្ថិតនៅលើកិត្តិយសឋានៈឬការយល់ឃើញរបស់អ្នកដទៃដែលយើងគ្រប់គ្នាហៅថាមុខមាត់នោះទេប៉ុន្តែតម្លៃពិតគឺកើតចេញពីការគោរពចំពោះខ្លួនឯងការទទួលស្គាល់ខ្លួនឯងនិងសេចក្តីថ្លៃថ្នូរដែលយើងមានចំពោះខ្លួនឯងមុខមាត់គឺជាអ្វីដែលងាយនឹងផុយស្រួយវាអាស្រ័យទៅលើការសរសើរឬការរិះគន់ពីអ្នកដទៃហើយអាចបាត់បង់បានគ្រប់ពេលនៅពេលដែលយើងរស់នៅដើម្បីតែមុខមាត់យើងបានប្រែក្លាយខ្លួនយើងទៅជាទាសករនៃមតិនិងការយល់ឃើញរបស់អ្នកដទៃផ្ទុយទៅវិញតម្លៃពិតគឺជាតម្លៃស្នូលពីខាងក្នុងវាត្រូវបានកសាងឡើងដោយសុចរិតភាពសិលធម៌និងការយល់ដឹងពីខ្លួនឯងបើទោះបីជាគ្មាននរណាមើលឃើញក៏យើងដឹងថាយើងជានរណាដែរនៅពេលដែលយើងឲ្យតម្លៃខ្លួនឯងពីខាងក្នុងការរិះគន់ពីខាងក្រៅមិនអាចធ្វើឲ្យយើងរង្គោះរង្គើដោយងាយបានឡើយ4ការរស់នៅពិតប្រាកដមិនមែនរស់នៅដើម្បីរត់តាមចិត្តរបស់អ្នកដទៃឡើយតែត្រូវរស់នៅដើម្បីរៀនយល់ពីការពិតគោលបំណងនៃជីវិតមិនមែនជាការផ្គាប់ចិត្តមនុស្សគ្រប់គ្នានោះទេប៉ុន្តែគឺជាដំណើរនៃការស្វែងរកនិងការយល់ដឹងពីសច្ចភាពដែលយើងគ្រប់គ្នាហៅថាការពិតនោះការពិតអំពីខ្លួនឯងការពិតអំពីធម្មជាតិនិងការពិតអំពីជីវិតគឺជារឿងដែលយើងត្រូវតែស្វែងយល់ការរត់តាមចិត្តរបស់អ្នកដទៃវានឹងធ្វើឲ្យយើងបាត់បង់ទិសដៅចិត្តរបស់មនុស្សប្រែប្រួលមិនទៀងនោះទេបើអ្នករត់តាមគ្រប់គ្នាអ្នកនឹងវិលវល់គ្មានទីបញ្ចប់ឡើយផ្ទុយទៅវិញការរៀនយល់ពីការពិតគឺជាការវិនិយោគទៅលើបញ្ញាវាជាការស្វែងយល់ពីច្បាប់ធម្មជាតិយល់ពីចិត្តសាស្ត្ររបស់មនុស្សយល់ដឹងពីអ្វីដែលនាំមកនូវសេចក្តីសុខពិតនិងអ្វីដែលនាំមកនូវសេចក្តីទុក្ខសោកនៅក្នុងជីវិតការរស់នៅបែបនេះគឺមានគោលដៅច្បាស់លាស់និងមានភាពរឹងមាំជាងការរត់តាមចិត្តរបស់អ្នកដទៃ5ការរស់នៅដោយអំនួតអួតតែពីខ្លួនឯងវាមិនខុសពីការរស់នៅដោយគ្មានតម្លៃនោះទេការអួតក្អេងក្អាងគឺជាសញ្ញានៃភាពខ្វះខាតនិងភាពអសន្តិសុខពីខាងក្នុងមនុស្សដែលមានតម្លៃពិតប្រាកដមិនចាំបាច់ស្រែកប្រកាសពីតម្លៃរបស់ខ្លួននោះទេព្រោះសកម្មភាពនិងចរិតលក្ខណៈរបស់ពួកគេបានបញ្ជាក់រួចទៅហើយមនុស្សដែលតែងតែអួតគឺកំពុងតែព្យាយាមស្វែងរកការទទួលស្គាល់ពីខាងក្រៅដើម្បីបំពេញភាពខ្វះចន្លោះពីខាងក្នុងរបស់ពួកគេវាប្រៀបបីដូចជាធុងទទេដែលគោះទៅឬសូរខ្លាំងជាងគេការរស់នៅដែលមានតម្លៃពិតប្រាកដគឺផ្ដោតទៅលើការកសាងគុណសម្បត្តិនិងការរួមចំណែកទៅដល់សង្គមដែលស្ងៀមស្ងាត់តម្លៃពិតប្រាកដគឺត្រូវបានគេមើលឃើញមិនមែនគ្រាន់តែបានលឺនោះទេ6ការរៀនយល់ពីមនុស្សជុំវិញខ្លួនមិនមែនដើម្បីប្រើល្បិចយកឈ្នះចាញ់នោះទេតែដើម្បីរក្សាព្រំដែនរបស់ខ្លួនឯងនិងពួកគេការយល់ដឹងពីអ្នកដទៃគឺជាឧបករណ៍សម្រាប់បង្កើតទំនាក់ទំនងដ៏ល្អមិនមែនសម្រាប់បញ្ជាឬយកប្រៀបនោះទេនៅពេលដែលយើងយល់ពីគេយើងនឹងដឹងពីរបៀបកំណត់ព្រំដែនដើម្បីការពារខ្លួនឯងនិងគោរពសិទ្ធិរបស់ពួកគេនេះគឺជាចំណុចដ៏សំខាន់នៅក្នុងទំនាក់ទំនងការយល់ពីអារម្មណ៍និងគំនិតរបស់អ្នកដទៃគេអាចនឹងប្រើនៅក្នុងផ្លូវខុសគឺដើម្បីគ្រប់គ្រងគេប៉ុន្តែបើយើងប្រើនៅក្នុងផ្លូវត្រឹមត្រូវគឺគោលបំណងពិតប្រាកដរបស់វាគឺដើម្បីរក្សាព្រំដែនរបស់យើងជាមួយនឹងពួកគេឧទាហរណ៍នៅពេលដែលអ្នកដឹងថាមិត្តភ័ក្តិរបស់អ្នកឆាប់ខឹងអ្នកនឹងចាប់ផ្ដើមរៀនដោយមិននិយាយលេងសើចហួសហេតុជាមួយពួកគេឲ្យលើសព្រំដែនរបស់ពួកគេឡើយនៅពេលដែលអ្នកនៅជាមួយគ្នាបើអ្នកដឹងថាមាននរណាម្នាក់ចូលចិត្តទាញផលប្រយោជន៍ពីអ្នកក៏ត្រូវកំណត់ព្រំដែនមិនឲ្យគេបំពានទៅលើអ្នកដែរវាជាការបង្កើតទំនាក់ទំនងដែលគោរពគ្នាទៅវិញទៅមក7ទំនាក់ទំនងនៃការរស់នៅជាមួយនឹងអ្នកដទៃពិតប្រាកដគឺត្រូវចាប់ផ្ដើមចេញពីភាពស្មោះត្រង់គឺមិនមែនផ្ដើមចេញពីការសម្ដែងធ្វើជាល្អឡើយ
ទំនាក់ទំនងដែលរឹងមាំនិងយូរអង្វែងត្រូវតែកសាងលើមូលដ្ឋាននៃសេចក្តីពិតការសម្ដែងធ្វើល្អអាចបង្កើតចំណាប់អារម្មណ៍បានត្រឹមតែមួយរយៈពេលខ្លីប៉ុណ្ណោះប៉ុន្តែវាមិនអាចបង្កើតទំនុកចិត្តបានឡើយនៅពេលដែលអ្នកសម្ដែងអ្នកកំពុងតែព្យាយាមបង្ហាញមនុស្សនៅកំណែប្រែមួយដែលមិនមែនជាអ្នកពិតប្រាកដហើយពួកគេចូលចិត្តគឺតួសម្ដែងដែលអ្នកកំពុងតែសម្ដែងនោះគឺមិនមែនជាតួអង្គពិតរបស់អ្នកឡើយទំនាក់ទំនងបែបនេះគឺពោរពេញទៅដោយភាពមន្ទិលសង្ស័យនិងងាយរលាយបាត់ទៅវិញទេតែដល់ពេលដែលអ្នកមានភាពស្មោះត្រង់អ្នកកំពុងតែបើកឱកាសឲ្យអ្នកដទៃបានស្គាល់និងទទួលយកនូវអ្វីដែលជាអ្នកពិតប្រាកដហើយទំនាក់ទំនងបែបនេះបើទោះបីជាមិនអាចនឹងល្អឥតខ្ចោះក៏ដោយក៏វាជាទំនាក់ទំនងដ៏ពិតប្រាកដដែលនាំមកនូវសេចក្តីសុខនៅក្នុងផ្លូវចិត្តដែរ8សមត្ថភាពពិតប្រាកដមិនមែនបានមកពីការសរសើរទេតែបានមកពីការខិតខំប្រឹងប្រែងជំនាញនិងសមត្ថភាពដែលពិតប្រាកដគឺជាផលិតផលនៃការវឹកវើការព្យាយាមនិងការអត់ធ្មត់ពាក្យសរសើរគឺគ្រាន់តែជាកម្លាំងចិត្តពីខាងក្រៅតែវាមិនមែនជាប្រភពនៃសមត្ថភាពនោះទេការពឹងផ្អែកទៅលើពាក្យសរសើរដើម្បីតែមានអារម្មណ៍ថាខ្លួនឯងពូកែគឺវាមានហានិភ័យខ្ពស់ខ្លាំងណាស់ព្រោះបើគ្មាននរណាសរសើរអ្នកអាចនឹងមានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃប៉ុន្តែសមត្ថភាពដែលកើតចេញពីការខិតខំប្រឹងប្រែងគឺជារបស់អ្នកពិតៗវាបង្កើននូវទំនុកចិត្តពីខាងក្នុងអ្នកដឹងថាអ្នកអាចធ្វើបានមិនមែនដោយសារតែអ្នកដទៃប្រាប់ថាអ្នកបានធ្វើនោះទេតែដោយសារតែអ្នកបានឆ្លងកាត់ការវឹកវើយ៉ាងលំបាកនោះឯងដំណើរការនៃការខិតខំនេះហើយដែលបង្កើតបានទាំងសមត្ថភាពនិងចរិតដែលរឹងមាំសម្រាប់អ្នក9កុំធ្វើឲ្យជីវិតរបស់ខ្លួនឯងស្មុគស្មាញដោយសារតែគំនិតរបស់អ្នកដទៃមនុស្សគួរណាតែរស់នៅដោយមានគំនិតរបស់ខ្លួនឯងការគិតច្រើនពេកពីមតិរបស់អ្នកដទៃវានឹងធ្វើឲ្យជីវិតរបស់អ្នកពោរពេញទៅដោយភាពច្របូកច្របល់និងការថប់បារម្ភសេរីភាពពិតប្រាកដគឺជាការអាចគិតវិភាគនិងសម្រេចចិត្តដោយខ្លួនឯងបានការទទួលយកមតិយោបល់ល្អៗពីអ្នកដទៃគឺជារឿងត្រឹមត្រូវប៉ុន្តែការអនុញ្ញាតឲ្យគំនិតរបស់អ្នកដទៃមកគ្រប់គ្រងទៅលើការសម្រេចចិត្តរបស់អ្នកគឺដូចជាការប្រគល់កូនសោជីវិតរបស់អ្នកទៅឲ្យអ្នកដទៃអញ្ចឹងមនុស្សម្នាក់មានទស្សនៈនិងគោលដៅខុសៗគ្នាអ្វីដែលត្រឹមត្រូវសម្រាប់ពួកគេអាចនឹងមិនមែនជាអ្វីដែលត្រូវសម្រាប់អ្នកឡើយការដែលមានគំនិតរបស់ខ្លួនឯងវាមានន័យថាអ្នកមានសមត្ថភាពក្នុងការគិតវិភាគថ្លឹងថ្លែងពីផលប៉ះពាល់និងជ្រើសរើសផ្លូវដែលសមស្របតាមគុណតម្លៃនិងគោលបំណងផ្ទាល់ខ្លួនរបស់អ្នកនេះគឺជាការទទួលខុសត្រូវនៅក្នុងជីវិតរបស់អ្នកទាំងស្រុងតែម្ដងមានសុភាសិតមួយបានពោលថាកុំស្លាប់ទាំងរស់កុំស្អុយទាំងស្រស់កុំរស់ដូចសត្វដែលវាបានផ្ដល់នៅគំនិតថាការរស់នៅដែលគ្មានគោលដៅគ្មានការអភិវឌ្ឍខ្លួនឯងនិងគ្មានប្រយោជន៍ទៅដល់សង្គមវាប្រៀបបានបីដូចជាមនុស្សដែលស្លាប់ទាំងរស់អញ្ចឹងការរស់នៅបែបនេះគឺគ្រាន់តែរស់ដើម្បីតែបំពេញសភាវគតិជាមូលដ្ឋានវាមិនខុសពីសត្វនោះឡើយដែលមិនបានប្រើប្រាស់បញ្ញានិងសិលធម៌ដើម្បីដឹកនាំជីវិតរបស់ខ្លួនឡើយដូច្នេះឃ្លាដែលនិយាយថាកុំរស់នៅដើម្បីតែមុខមាត់វាគឺជាការដាស់តឿនស្មារតីឲ្យយើងត្រឡប់មកពិចារណាពីគោលបំណងពិតប្រាកដនៃជីវិតរបស់យើងថាតើយើងកំពុងតែរស់នៅដើម្បីអ្វីតើអ្វីដែលផ្ដល់ឲ្យយើងនូវសេចក្តីសុខនិងអត្ថន័យដ៏ពិតប្រាកដវាគឺជាការលើកទឹកចិត្តយើងឲ្យមានការរស់នៅជាមួយនឹងភាពស្មោះត្រង់ចំពោះខ្លួនឯងនិងផ្ដោតទៅលើគុណតម្លៃខាងក្នុងជាជាងរូបភាពពីខាងក្រៅ